ដល់ដីម្ដងកាលណាធាតុដីយើងមើលនៅក្នុងរាសីរបស់យើងតើរាសីរបស់យើងត្រូវជាមួយឈើឬអត់បើប្រភេទជាដីរឹងមាំគឺយើងត្រូវជាមួយឈើព្រោះឈើជាអំណាចអញ្ចឹងអ្នកធាតុដីនៅក្នុងឆ្នាំនេះបើសិនជាអ្នកធាតុដីរឹងមាំធាតុឈើគឺជាធាតុអំណាចបើមន្ត្រីរាជការនឹងអាចទទួលតួនាទីតំណែងការងារថ្មីនឹងអាចឡើងតំណែងអាចថតបានណាប៉ុន្តែបើសិនជាករណីធាតុដីខ្សោយកាលណាធាតុដីខ្សោយរាសីនឹងត្រូវជាមួយធាតុភ្លើងដោយសារឆ្នាំ2025គឺជាឆ្នាំម្សាញ់ធាតុភ្លើងអញ្ចឹងដីខ្សោយក៏ហេងដែរអញ្ចឹង special នៅក្នុងឆ្នាំនេះធាតុភ្លើងធាតុឈើមិនថារាសីរឹងរាសីខ្សោយក៏ហេងធាតុដីមិនថារាសីរឹងរាសីខ្សោយក៏ហេងដែរមែនទេមែនអត់ព្រោះដោយសារអីមានពាក់កដាលមានហេងមានសួយយ៉ាងហោចណាស់ក្នុងពីរត្រូវតែមានមួយហេងគឺយើងរួចខ្លួនហើយមែនទេប៉ុន្តែយើងចំណុចនេះយើងត្រូវមើលលំអិតទៀតណាថាតើយើងនឹងប៉ះអីខ្លះមានអីខ្លះយើងត្រូវមើលកន្លែងនេះបើក្នុងរាសីនេះមានវោកដល់ប្រមាណ3ទៅហ៎បញ្ហាមានទេមានប៉ុន្តែយើងចុងក្រោយយើងល្អអត់ល្អឬអត់ចាចឹងបើសិនជាករណីរាសីយើងមិនត្រូវជាមួយឈើវិញបើរាសីមិនត្រូវជាមួយឈើបញ្ហាយើងនឹងមានបញ្ហាជាមួយនឹងអ្នកធំអ្នកមានអំណាចឬមានបញ្ហាជាមួយស្នេហាកាលណារាសីយើងមកបែបនេះអ្វីដែលយើងប្រយ័ត្នពាក់ព័ន្ធនឹងរឿងស្នេហាតើយើងតមសម្ដីបើយើងអត់តមសម្ដីចង់ឈ្នះចង់ចាញ់ដឹងតែបាយហើយបើសិនជាករណីបែបនេះណាអូខេយើងមើលតទៀតពាក់ព័ន្ធនឹងដីខ្សោយប្រភេទដីរឹងដីខ្សោយតែរាសីទៅភ្លើងហេងទេហេងព្រោះអីឆ្នាំ2025មានម្សាញ់មក support ដូចគ្នាអញ្ចឹងអ្នកធាតុដីខ្សោយរឹងហេងទាំងអស់គ្រាន់តែបើសិនជារឹងមាំហេងរឿងអំណាចចឹងយើងមើលមួយទៀតទៅដល់ថត់តនេះតណា